មស្វាគមន៍មកកាន់ផ្ទះអាជីវកម្មរបស់បូរី Downtown ផ្ទះអាជីវកម្មនៅបូរី Downtown មានរហូតទៅដល់2ប្រភេទផ្ទះមាន4ជាន់ជាមួយនឹង5ជាន់សម្រាប់ផ្ទះអាជីវកម្មមានកម្ពស់5ជាន់មានទំហំដី9ម៉ែត្រគុណនឹង20ម៉ែត្រនិងទំហំផ្ទះ9ម៉ែត្រគុណនឹង14ម៉ែត្រមាន8បន្ទប់គេងនិង9បន្ទប់ទឹកស័ក្តិសមបំផុតសម្រាប់បើកអាជីវកម្មខ្នាតតូចធំជួលជា Space Office បើកជាធនាគារមន្ទីរពេទ្យនិងសាលារៀនសម្រាប់ផ្ទះអាជីវកម្មមានកម្ពស់4ជាន់មានទំហំដីរហូតទៅដល់4.5ម៉ែត្រគុណនឹង20ម៉ែត្រនិងទំហំផ្ទះ4.5ម៉ែត្រគុណនឹង14ម៉ែត្រមាន6បន្ទប់គេងនិង7បន្ទប់ទឹកស័ក្តិសមបំផុតសម្រាប់បើកអាជីវកម្មខ្នាតតូចខ្នាតមធ្យមបើកដូចជាឱសថស្ថាន ម៉ាតហាងកាហ្វេហាងសម្លៀកបំពាក់ហាងទូរស័ព្ទដៃនិងហាងផ្សេងៗជាច្រើនទៀតទីតាំងស្ថិតនៅលើផ្លូវរដ្ឋជាទីតាំងមួយដែលមានសក្តានុពលបំផុតមានចរន្តមនុស្សឆ្លងកាត់ជាច្រើនដែលស្ថិតនៅលើផ្លូវដួងងៀប2កែងផ្លូវ2004ជាមួយនឹងផ្លូវវែងស្រេងសម្រាប់ព័ត៌មានលម្អិតទាក់ទងមកកាន់ផ្លេកផ្លូវការរបស់បរិយា Downtown ឬក៏លេខទូរស័ព្ទនៅខាងក្រោម។